ថ្ងៃអញ្ចឹងគេទៅសេផ្លាកនៅប្រាសាទព្រះវិហារមានមោទនភាពណាស់កើតមកជាខ្មែរឲ្យខ្មែរទៅដល់កន្លែងនោះស្រែកអូយើងមានមោទនភាពណាស់កើតមកជាខ្មែរយើងមានមោទនភាពណាស់កើតមកជាខ្មែរស្រែកតែអញ្ចឹងតែក្នុងចិត្តវាអត់មានមោទនភាពអីផងវាអត់មានមោទនភាពបើមិនជឿយើងកសាងប្រទេសយើងឲ្យតែរីកចម្រើនមើលមើលទៅឃើញថាពីណាប៉ះមិនបានមើលជនជាតិរបស់យើងខ្លាំងមើលមិនបាច់ស្រែកថាមោទនភាពនឹងផងវាមានមោទនភាពពីក្នុងចិត្តពាក្យថាមោទនភាពនឹងគឺជាពាក្យតែគូសបញ្ជាក់អំពីអារម្មណ៍ឧទាហរណ៍ដូចថាលើកទឹកចិត្តពាក្យថាលើកទឹកចិត្តមានន័យថាជាពាក្យមួយដែលគូសបញ្ជាក់អំពីសកម្មភាពរបស់មនុស្សម្នាក់ដើម្បីធ្វើឲ្យមនុស្សម្នាក់ទៀតកើតទឹកចិត្តចង់ធ្វើអ្វីមួយតែឥឡូវគេយកទៅប្រើអត់ត្រូវន័យគេថាបងប្អូនបងប្អូនបងប្អូនឲ្យហ៊ានឡើងនិយាយចឹងឥឡូវខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនឡើងនិយាយជាពិសេសបងប្អូនស្រីៗខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនឡើងនិយាយក្រោយតែពីថាហើយយើងគ្មានទឹកចិត្តអីបន្តិចផងពាក្យលើកទឹកចិត្តហ្នឹងគឺជាពាក្យគូបញ្ជាក់អំពីសកម្មភាពរបស់យើងដើម្បីធ្វើឲ្យមនុស្សម្នាក់កើតទឹកចិត្តឡើងមិនបាច់ចាំប្រើពាក្យថាខ្ញុំសូមលើកទឹកចិត្តប៉ុន្តែវាកើតអាទឹកចិត្តហ្នឹងហ្មងឧទាហរណ៍ថាបងស្រីហ្នឹងគាត់ឲ្យហ៊ានឡើងនិយាយហើយគាត់តែប្រាប់យើងថាអូខ្ញុំនិយាយខ្ញុំខ្លាចហើយយើងប្រាប់គាត់ដើម្បីគូបញ្ជាក់អំពីសកម្មភាពលើកទឹកចិត្តឲ្យបងស្រីហ្នឹងគាត់ចង់និយាយបងឯងខ្លាចអីបងបងឯងឃើញខ្ញុំនិយាយបងឯងរងថ្ងៃបងឯងថាអូយបកាយនិយាយបងកាលពីមុនហ្នឹងខ្ញុំយ៉ាប់ជាងបងឯងទៀតតទៅទៅធ្វើជាងបងឯងទៀតអញនេះអញញ័រអត់ហ៊ានឡើងនិយាយឡើងនិយាយប្រហែល200ដងមកបានប៉ុណ្ណឹងបងបងឯងនឹងគ្រាន់តែជាងខ្ញុំហើយបងឯងចេះនិយាយចេះឆ្លងចេះឆ្លើយខ្ញុំកាលពីមុនតាមមួយម៉ាត់អត់ហ៊ាននិយាយផងដល់តែពេលឡើងនិយាយយូរឃើញក្បាលមេក្រូអត់បានទេហុកវូទៅរកនិយាយបងឯងគ្រាន់បើជាងខ្ញុំរៀននិយាយយូរគ្រាន់បើជាងខ្ញុំទៀតហ្នឹងណែអានឹងជាពាក្យលើកទឹកចិត្តសប្ងៃអត់ចឹងខ្ញុំសុំលើកទឹកចិត្តខ្ញុំសុំលើកទឹកចិត្តខ្ញុំថាចំម៉ែខ្មែរអញទៅអស់ទៅណីមកទៅណាមកណីនេះដឹងទៅណាមកណីខ្ញុំឃើញគេទៅសេដាក់នៅប្រាសាទព្រះវិហារហ្នឹងមោទនភាពណាស់កើតមកជាខ្មែរចេះតែរុញកកូនឲ្យគ្នាថាមោទនភាពបើបដោយឲ្យប្រជាពលរដ្ឋទៅក្នុងទិសដៅបែបនឹងយូរយូរទៅបាត់ជនជាតិមួយទាំងមូលហ្មង។